រសនិងស្ត្រីគឺមានសិទ្ធិស្មើគ្នាអញ្ចឹងនេះគឺជាការរំលឹកអំពីអ្វីដែលជាគុណតម្លៃឬក៏ពិសិដ្ឋស្មើភាពគ្នាក្នុងភាពជាមនុស្សរវាងមនុស្សប្រុសនិងមនុស្សស្រីចំពោះទិវាស្ត្រីអន្តរជាតិចំពោះខ្ញុំគឺធំធេងគឺផ្ដោតទៅលើការលះបង់របស់ស្ត្រីតែម្ដងជាទិវាមួយដែលរំលឹកដល់ស្ត្រីគ្រប់រូបថាយើងមានសិទ្ធិសេរីភាពក្នុងការបញ្ចេញជាកំណត់យោបល់និងសមត្ថភាពក្នុងការប្រកបអាជីវកម្មក៏ដូចជាក្នុងការធ្វើរឿងអ្វីមួយដោយចេញពីកំណត់ខ្លួនឯងផ្ទាល់អ្វីដែលខ្ញុំមើលឃើញមុនដំបូងបអស់គេហ្នឹងគឺបដាយរបស់នាងខ្ញុំពេលដែលនាងខ្ញុំតាំងពីតូចមកគឺគាត់ជាម្ដាយដែលតស៊ូយើងនៅក្នុងជីវភាពមួយដែលมันសម្បូរបែបมันផោផង់នោះទេប៉ុន្តែគឺគាត់មើលថែកូនផងចាគាត់មើលពេលសម័យនោះគឺมันមានអ្នកជួយមើលជួយធ្វើការងារផ្ទះទេចាគឺគាត់ធ្វើការងារផ្ទះផងគាត់ចំអិនអាហារសម្រាប់កូនផងមើលថែកូនឲ្យទៅបានទៅរៀនសូត្រផងហើយគាត់ឆ្លៀតចាលក់ដូរនេះនោះដើម្បីហៅថាជួយទប់ទល់នៅជីវភាពគ្រួសារជាសហគ្រិននេះក៏ពិតយើងមានប្រឈមនៅជួបប្រឈមនៅចំណុចពិបាកច្រើនហើយក្នុងនោះអ្វីដែលលំបាកគឺតកតងជាមួយនឹងធនធានមនុស្សខ្ញុំជាស្ត្រីហើយតែគ្រប់គ្រងបុគ្គលិកដែរភាគច្រើនជាបុរសគឺខ្ញុំមិនដែរចាប់ទុកថាគាត់ជាបុរសឬក៏ជាបុគ្គលិកគេគឺខ្ញុំតែងតែចាប់ទុកថាគាត់ជាបងប្អូនជាកូនជាក្មួយជាមិត្តភក្តិនៅពេលដែលយើងត្រូវការ refund ដើម្បីពង្រីកអាជីវកម្មនឹងក៏ដូចគ្នាដែរគឺយើងទទួលបានការជួយជ្រោមជ្រែងពីមិត្តភ័ក្តិនារីរបស់យើងឡើងវិញដែលគាត់ជាមិត្តជិតស្និទ្ធរៀនតាំងពីវិទ្យាល័យអញ្ចឹងខ្ញុំឃើញថាវាជាស្អីដែលគួរឲ្យចងចាំហើយខ្ញុំជឿថានៅពេលដែលស្ត្រីយើងគ្រប់គ្រងគ្នាគឺយើងអាចធ្វើកិច្ចការដ៏ធំបានជោគជ័យបានជាមួយគ្នាមេរៀនដែលមានតម្លៃសម្រាប់ខ្ញុំពេលដែលចាប់ដើមអាជីវកម្មខ្ញុំមើលឃើញថាការដែលចេះតស៊ូការដែលចេះតាំងចិត្តតស៊ូជំនះនៅឧបសគ្គមិនថាឧបសគ្គតូចធំនោះគឺយើងនឹងអាចដោះស្រាយបានចាហើយអ្វីដែលសំខាន់មួយទៀតគឺគេហៅថាភាពស្មោះត្រង់ដោយសារភាពស្មោះត្រង់របស់ខ្ញុំដោយសារក្រៅពីការស្រឡាញ់ក្រៅពីក្តីស្រមៃធ្វើអាជីវកម្មត្រូវមានភាពស្មោះត្រង់កន្លែងនេះហើយដែលខ្ញុំបានក្លាយទៅជាដៃគូសហការតែមួយគត់គេហៅខ្ញុំថាផ្ដាច់មុខជាមួយនឹងខាង Color Seal Cambodia ដែលជាមជ្ឈមណ្ឌលលំអានសូត្រដ៏ធំនៅប្រទេសកម្ពុជាតែមួយគត់ចាចាបងខ្ញុំគ្រាន់តែមានចំណុចចែកចម្លែកមួយដែលអាចចែកចម្លែកទៅដល់បងបងស្ត្រីចាអញ្ចឹងខ្ញុំតែងតែគិតថានៅលើលោកយើងអត់មានរឿងដែលពិបាកធ្វើទេគឺមានតែរឿងដែលយើងមិនទៅធ្វើវាចាអញ្ចឹងនៅពេលដែលគ្រប់រឿងដែលយើងចង់ធ្វើវាហើយយើងដាក់ចិត្តថាខំប្រឹងធ្វើនឹងបានដូចគ្នាចា៎ខ្ញុំគិតថាអ្វីដែលជាចំណុចសំខាន់គឺត្រូវតែហ៊ានចាប់ផ្ដើមឬក៏មើលឃើញអំពីអ្វីដែលជាចំណូលចិត្តពិតប្រាកដឬក៏អ្វីដែលជាចំណុចខ្លាំងរបស់គាត់ហើយចំណុចចុងក្រោយដែលខ្ញុំចង់ផ្ញើជាដំបូងមានជារួមចាជារួមទៅដល់ស្ត្រីដែលគាត់ជាមេផ្ទះទាំងអស់ចាដែលចង់ធ្វើអាជីវកម្មដែលគាត់ធ្លាប់បានរៀនសូត្រចាដូចជាអ្នកខ្លះគាត់បានធ្វើការគាត់បានរៀនសូត្រហើយប៉ុន្តែពេលដែលគាត់មានគ្រួសារគាត់បោះបង់ចោលទាំងអស់គាត់តែមានគ្រួសារហើយមានបុត្រ1 2គាត់បោះបង់ចោលទាំងអស់ក្តីសម័យរបស់គាត់បោះបង់ខ្លួនគាត់ចោលតែម្ដងគឺគាត់ដឹងថាគ្រប់បែបយ៉ាងប្រឡំឡើងទៅប្រឡប់ខ្លួនគាត់ដើម្បីតែគ្រួសារចាប៉ុន្តែយើងជាបង្គោលនៃគ្រួសារស្ត្រីអញ្ចឹងយើងមើលថែគ្រួសារហើយយើងត្រូវតែមានចំណែកមួយជួយរកចំណូលចូលគ្រួសារក៏ជាចំណែកមួយរបស់ស្ត្រីដែរខ្ញុំគ្រាន់តែមានចំណុចចែកចម្លែកមួយដែលអាចចែកចម្លែកទៅដល់បងបងស្ត្រីចាអញ្ចឹងខ្ញុំតែងតែគិតថានៅលើលោកយើងអត់មានរឿងដែលពិបាកធ្វើទេគឺមានតែរឿងដែលយើងមិនទៅធ្វើវាចាចឹងនៅពេលដែលគ្រប់រឿងដែលយើងចង់ធ្វើវាហើយយើងដាក់ចិត្តថាខំប្រឹងធ្វើនឹងបានដូចគ្នា